ពេលមកតែយើងពេលមកគាត់ដល់វាតិចមកហើយចូលបានគាត់ទៅវិញព្រោះតែសោកស្វាយចង់មកនិយាយទៅរដ្ឋOregon ឬក៏នៅទីក្រុងដែលខ្ញុំនៅហ្នឹងភាគច្រើនហ្នឹងវាមិនសូវជាមានព្រិលទេជាទូទៅហ្នឹងបើនៅក្នុងខែត្រជាក់នៅក្នុង winter ហ្នឹងអត់សូវមានព្រិលវាភាគច្រើនវាត្រជាក់ប៉ុន្តែវាមានភ្លៀងច្រើនជាងដោយសារថានៅហ្នឹងវាអត់ដូចនៅរដ្ឋផ្សេងណាប៉ុន្តែបើថាទីក្រុងផ្សេងគឺធ្លាក់នៅ Solomon នៅទីក្រុង Solomon ហ្នឹងវាធ្លាក់ច្រើនអាចថាលេងស្គីបានខ្ញុំមានស្គាល់មិត្តភក្តិម្នាក់គាត់នៅក្នុងដែរគាត់ប្រាប់ថាគាត់អត់ទាន់មានពេលទៅណែនាំទៅលេងជិះស្គីទៅគាត់នៅនោះប៉ុន្តែនៅនេះមានវាមានប៉ុន្តែវាជាដូចរួមហ្នឹងវាធ្លាក់តិចចឹងណាអញ្ចឹងសម្រាប់ថ្ងៃហ្នឹងមិននេះទេគឺមានគេភាគច្រើនគេអត់បានត្រៀមខ្លួនអញ្ចឹងណាព្រោះអត់គិតថាវានឹងមានព្រិលវាទោះបីថាដឹងថាវាមានព្យុះចូលមកក៏ប៉ុន្តែមិនតែមិនគិតថាវាធ្លាក់ព្រិលព្រោះអីធ្លាប់មានព្យុះចូលមកដែរប៉ុន្តែវាអត់មានព្រិលតែដល់ថ្ងៃនេះគឺវាមានព្រិលអញ្ចឹងទៅសាលារៀនមួយចំនួនគាត់ត្រូវបានប្រកាសឲ្យក្មេងគាត់ចេញរៀនចេញពីរៀនចេញមកផ្ទះសាលារៀនមួយចំនួនហ្នឹងប្រកាសឲ្យក្មេងចេញមកផ្ទះបានមុនម៉ោងដោយសារផ្លូវថ្នល់វារៀងពិបាកធ្វើដំណើរវាអាចថាគ្រោះថ្នាក់វាល្អអញ្ចឹងណាគេប្រកាសគេផ្ញើសារឲ្យអាណាព្យាបាលជើទទួលយកកូនយកអីចេញមុនហើយអាចថាថ្ងៃស្អែកអីហ្នឹងបើសិនជាអាកាសធាតុនៅតែអញ្ចឹងគេអាចថាផ្អាករៀនជាពិសេសវាបញ្ហារឿងការធ្វើដំណើរអញ្ចឹងណាសម្រាប់ក្មេងៗឬក៏សម្រាប់ពុកម្ដាយអញ្ចឹងហើយទៅណាអូនទៅណាទៅអត់កើតទេI got you later. Get you. ត្រូវឡានគេអំពិតអានេះតើជីស្គីតកអត់បានតែជាអានោះជីមិនបានទេតើគេចង់សាងថ្ងៃហ្នឹងភ្យុចូលដូចខ្ញុំបាននិយាយប្រាប់ចង់ទៅក៏នាំគ្នាមកលេងក៏មកគ្នាមកលេងតកដោយសារអីរត់ខ្ញុំនៅវាមិនសូវមានតកមានវីយូមួយចឹងទៅដល់មានតកមានអីច្រើនចឹងទៅគេនាំមកខ្ញុំហើយចេះមកលេងខ្លាចថាវីដេអូវាអត់មានតកចឹងមានអីលេងចឹងនាំខ្ញុំមកទៅតក
កកត្រាក់ច្រើនអាចថាពី no អាចថាបរិមាណទឹកកកដែលធ្លាក់ហ្នឹងអាចពី2ទឹកទៅដល់4ទឹកថាច្រើនដែរមិនតិចទេគឺច្រើនគឺដោយសារតែព្យុះគឺច្រើនមែនទេណាចង់នាំគ្នាទៅដើរលេងក្នុងសួនកន្លែងសាលារៀនតែដឹងថាលេងកើតទេវាច្រើនពេកចឹងទៅណានេះត្រកមើលសិនផ្សាយព្យុះចូលថាថ្ងៃហ្នឹងរហូតដល់ថ្ងៃស្អែកមើលនេះមិនឲ្យមើលបរិមាណនៃប្រដែលវាធ្លាក់មកគឺច្រើនហ្មងគឺច្រើនធ្លាក់ច្រើនអាចថាកប់ខ្មងជើងហ្មងតែជើងចុះវាកប់ខ្មងជើងហ្មងច្រើនទេអានេះសាលាជាទូទៅស្មានហ្នឹងនឹងមានសាលានឹងមានសិស្សនឹងមានគ្រូគាត់នៅអញ្ចឹងប៉ុន្តែដោយសារថ្ងៃហ្នឹងវាព្យុះអញ្ចឹងទៅគេតម្រូវឲ្យសិស្សឲ្យគ្រូសិស្សសាលាទៅត្រឡប់ទៅផ្ទះមុនដោយសារវាត្រជាក់ពេកហើយអាចថាការធ្វើដំណើរវាពិបាកអញ្ចឹងទៅគេឲ្យក្មេងៗចេញទៅមុនបានថាច្រើនព្រោះថ្ងៃនេះគឺជាថ្ងៃដែលថាទឹកកកធ្លាក់ច្រើនជាងគេបងប្អូននៅក្នុងរដ្ឋ Oregon ទីក្រុង Portland ណាកាលដែលធ្លាក់ច្រើនលើកដំបូងពីប្រហែលឆ្នាំមុនកាលពីឆ្នាំ2016អញ្ចឹងថ្ងៃហ្នឹងគឺច្រើនមែនទែនច្រើនជាងសពដងច្រើនជាងរាល់ដងហើយនិយាយរួមមិនធំថាខ្ញុំដែលទៅអាវឬក៏ប្រជាជនតែគាត់នៅទីក្រុង Portland ហ្នឹងទេគឺគ្រប់គ្នាគេចេញមកលេងព្រោះធម្មតាវាមិនសូវជាឃើញសម្បូរឃើញវាញឹកញាប់អញ្ចឹងយូរវាមានម្ដងមួយឆ្នាំអីមានមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅគេនាំគ្នាចេញមកលេងចាំមកមើលទាំងចាស់ទាំងក្មេងគេចេញមកលេងគឺអ្នកចេញមកលេងចាស់ទាំងក្មេងគេហៅគេចេញមកលេងទាំងអស់គ្នាអញ្ចឹងទាំងយើងទាំងគេទេធម្មតាវាគឺវាខ្យល់ទៀតខ្យល់ទៀតវាយកនិយាយរួមដូចជាលើកមុនដែលខ្ញុំធ្វើហ្នឹងគឺលើកមុនហ្នឹងគឺវាកាលពី2022ខែ12ចុងខែ12វាអត់ច្រើនដូចថ្ងៃហ្នឹងទេតែសម្រាប់ថ្ងៃនេះគឺច្រើនមែនទេគឺច្រើនតម្រងនោះគាត់សារគេអ្នកចេញមកលេងណាអានេះដូចផ្សិតដែរមែនដូចនេះហេដូចផ្សិតទៅអាដូចផ្សិតនំអូយ snow ចឹងអូខេ so nice hopefully can stay for tomorrow right you near right no near you're near no Mac yeah you remember us that we played slide last time last 2 months or maybe 1 month we are Anchor and ហងហើយកូនគាត់រៀនមកជួប ម្នាក់ នោះវាលត់មេបលរៀនមួយអាវីណាវាលត់នោះនៅផ្ទះsmart room not
to bị lệ ta cọ chuyển mong cá miền khmer miền ấy lên cũng được nó mê cô cũng phu cô chân côn chân chuyện ta nhưng mà lên squat mặt vào đây trắng ấy này mà lên lời cứ bị khạ chân tên còn lần ghé chứ chân lọt từ một chân xin làm này nữa cứ miếng cân nữa chụp cái nặng thật rồi